សូមលំអរកាយគោរពនឹងជម្រាបសួរទស្សនិកជនប្រិមត្តទាំងអស់ជាទីរាប់អានដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាខណៈពេលនេះបងវ៉ារំទស្សនិកជនប្រិមត្តអស់គ្នាមកតាមដាននៅអត្តបទសារព័ត៌មានមួយនៅឯសហរដ្ឋអាមេរិកឯណោះវិញត្រីបាឡែននឹងប្រភេទសត្វដតៃទៀតកំពុងតែរងហានិភ័យថាអាចឆ្លងជំងឺកូវីដ-19 ពលរដ្ឋអាមេរិកជាង20ពីម៉ឺនអ្នកបានស្លាប់បាត់បង់ជីវិតក្នុងចំណោមអ្នកឆ្លងជំងឺកូវីដ-19ជាង8លានអ្នកបច្ចុប្បន្នក្រុមអ្នកស្រាវជ្រាវកំពុងតែបង្ហាញការព្រួយបារម្ភថាជីវិតសត្វជាច្រើនពិសេសគឺត្រីមួយប្រភេទស្ថិតនៅក្នុងអំបូរត្រីបាឡែនដែលអាចនឹងឆ្លងជំងឺដល់កាចសាហាវមួយនេះបានសេចក្តីថ្លែងការណ៍របស់លោកម៉ាទីនដែលជាជំនួយការស្រាវជ្រាវសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ ខេសវ៉ាស្ទឺនហ្សាវើយូនីវើស៊ីធីបានឲ្យដឹងថាត្រីណាវែលដែលជាអំបូរត្រីបាឡែនបានកំពុងនឹងទទួលរងនៅហានិភ័យដោយសារតែប្រភេទត្រីនេះងាយនឹងឆ្លងជំងឺហើយប្រសិនបើវាឆ្លងជំងឺមេនោះគឺនឹងធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធអេកូឡូស៊ីនៅទូទាំងពិភពលោកក៏ដូចជាសហគមន៍ដែលពឹងផ្អែកទៅលើសមុទ្រនិងត្រីប្រភេទនេះ យោងទៅតាមបញ្ជាក់មណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺ CDC បានឲ្យដឹងថាហានិភ័យដែលបញ្ជាក់ថាសត្វអាចឆ្លងជំងឺកូវីដ-19មានទាបក៏ប៉ុន្តែមានភស្តុតាងដែលអាចបញ្ជាក់ពីជំងឺឆ្លងនេះដូចជាកាលពីខែមេសាទីភ្នាក់ងារសារព័ត៌មាន Fox News បានរាយការណ៍ថាសត្វខ្លាមួយក្បាលនៅសួនសត្វ Bront ត្រូវបានគេធ្វើតេស្តរកឃើញថាបានឆ្លងជំងឺកូវីដ-19ចំណែកឯសត្វឆ្កែមួយក្បាលដែលឆ្លងជំងឺដូចគ្នានេះត្រូវបានគេរាយការណ៍ថាបានងាប់កាលពីខែកក្កដាកន្លងទៅនេះគួរជម្រាបផងដែរថាត្រីប្រភេទនេះរួមមានទាំងត្រីបាឡែនមួយចំនួនដតៃទៀតគឺមិនមានប្រព័ន្ធភាពស៊ាំអាចប្រយុទ្ធប្រឆាំងនឹងវីរុសបាននោះទេហើយស្របពេលជាមួយគ្នានេះដែរ ក្រុមអ្នកវិទ្យាសាស្ត្រកំពុងតែធ្វើការវិភាគពីលទ្ធភាពមេរោគដែលអាចរស់នៅក្នុងទឹកតំបន់អាតិចតាមរយៈការប្រមូលសំណាកផ្សេងៗពីត្រីប្រភេទនេះមកពិសោធន៍ផងដែរតកតងជាមួយនឹងអត្តបទសារព័ត៌មានខាងលើនេះជានៅទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិមិត្តនៅអត្តបទសារព័ត៌មានមួយនេះខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា